Ba? No. ហេតុតើតាក់កន្លែងខ្មៅវាខ្មៅដែរសាក់ខ្មៅហ្នឹងហើយដាក់កន្លែងសោមកដាក់កន្លែងសោផ្ទៃសោអាយ៉ាងមានពួកចោលដៃគេខ្លាចលើមកអូដល់ឡាតខ្លួនងាប់វ៉ះទៅលើអូហ្នឹងហូមិនខ្ពុកទៀតហ្នឹងលយមែនអាហាជាគុនកុងហ្វូហ្នឹងកុងហ្វូពេញខ្លួនហ្មងអូទៀតអូអូ